ម៉ូតូ Air Black បណ្ដាឲ្យបរិសុទ្ធ2នាក់រងរបួសធ្ងន់ហើយការនេះកើតឡើងកាលពីវេលាម៉ោង 12:10 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី 11 ខែកក្កដាឆ្នាំ 2014 តាមបណ្ដោយផ្លូវលេខ 199 កាយនឹងផ្លូវលេខ 366 ទល់មុខនឹងបឋមសិក្សាទួលស្វាយព្រៃស្ថិតនៅក្នុងសង្កាត់ទួលស្វាយព្រៃខណ្ឌចំការមនតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានដឹងថាគឺនៅមុនពេលកាត់ហេតុគេបានឃើញម៉ូតូមួយគ្រឿងម៉ាក Honda Dream ធុន C125 ពណ៌ខ្មៅពាក់ស្លាកលេខក្រុងព្រះសីហនុ 1A 7448 ជិះដោយបរិសុទ្ធ2នាក់ធ្វើដំណើរតាមបណ្ដោយផ្លូវ 199 ក្នុងទិសដៅពីត្បូងទៅជើងក្នុងលបឿនយ៉ាងលឿនខណៈដែលម្ដងចំណុចកាត់ហេតុក៏កិច្ចចង្ហុកធំមួយក៏ជ្រុលចូលមកខាងចំណីផ្លូវខាងឆ្វេងបុកនឹងម៉ូតូមួយគ្រឿងម៉ាក Honda Air Black ពណ៌ក្រហមពាក់ស្លាកលេខ Khmer Accident 09-1-9009 ជិះដោយបុរស3នាក់ដែលធ្វើដំណើរបញ្ច្រាស់ទិសគ្នាពេញមួយទំហឹងបណ្ដាលឲ្យដួលហើយភាគីម៉ូតូ Air Black រួងរបួសបែកចិញ្ចើមនិងឈាមច្រមុះហើយភាគីខាងម៉ូតូ Honda គឺដួលសន្លប់នៅកន្លែងកាត់ហេតុហើយម៉ូតូទាំងពីរគ្រឿងរងការខូចខាតផ្នែកខាងមុខដូចគ្នា